ត្រូវតែសនិកជនជាទីមេត្រីរយៈពេល9ខែឆ្នាំ2019នេះអគ្គនាយកដ្ឋានពន្ធដារប្រមូលចំណូលពន្ធសម្រាប់ថវិកាជាតិបានជាង 2,000 លានដុល្លារសហរដ្ឋអាមេរិកស្មើនឹង 95.2% នៃផែនការកំណត់ដោយច្បាប់ថវិកាជាតិនេះបើតាមការបញ្ជាក់របស់លោកកុងវិបុលប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដាររយៈពេល9ខែឆ្នាំ2019អគ្គនាយកដ្ឋានពន្ធដារប្រមូលចំណូលពន្ធសម្រាប់ថវិកាជាតិបានជាង 2,000 លានដុល្លារស្មើនឹង 95.42% នៃផែនការកំណត់ដោយច្បាប់ថវិកាឆ្នាំ2019លទ្ធផលនៃការប្រមូលចំណូលពន្ធនេះត្រូវបានលោកកុងវិបុលប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបញ្ជាក់ប្រាប់គណៈប្រតិភូមូលនិធិរូបិយវត្ថុអន្តរជាតិដែលហៅកាត់ថា IMF ដែលដឹកនាំដោយលោកចាកូថូរ៉ានិនប្រធានបេសកកម្មនិងអមដំណើរដោយលោកយ៉ាស៊ូហ៊ីសាអូជីម៉ាតំណាង IMF ប្រចាំកម្ពុជានៅថ្ងៃទី2ខែតុលាឆ្នាំ2019ក្នុងជំនួបពិភាក្សាការងារពាក់ព័ន្ធនឹងការផ្ដោតធៀបចូលលើ Article 4ឆ្នាំ2019សម្រាប់ប្រទេសកម្ពុជាលោកកុងវិបុលបានជម្រាបដល់គណៈប្រតិភូ IMF ថាក្នុងឆ្នាំ2018កន្លងទៅនេះលទ្ធផលនៃការប្រមូលចំនួនពន្ធនិងអាករគ្រប់ប្រភេទអគ្គនាយកដ្ឋានពន្ធដារសម្រាប់បាន 2,197.92 លានដុល្លារអាមេរិកលើផែនការកំណត់ដោយច្បាប់ថវិកាឆ្នាំ2018ចំនួន 14.27% ដែលលេខលទ្ធផលនៃការគ្រប់គ្រងប្រមូលចំនួនពន្ធនិងអាករគ្រប់ប្រភេទក្នុងរយៈពេល9ខែឆ្នាំ2019អគ្គនាយកដ្ឋានពន្ធដារសម្រេចបានចំនួន 2,183.68 លានដុល្លារអាមេរិកស្មើនឹង 95.42% នៃផែនការកំណត់ដោយច្បាប់ថវិកាឆ្នាំ2019លោកបានបញ្ជាក់ថាកត្តាសំខាន់ដែលនាំឲ្យចំនួនមានការកើនឡើងក្នុងរយៈពេលកន្លងមកនេះគឺការខិតខំប្រឹងប្រែងអនុវត្តតាមយុទ្ធសាស្ត្រចតកោណនិងទស្សនវិកោចំនួនរបស់រាជរដ្ឋាភិបាលកម្ពុជាដែលផ្ដោតជាសំខាន់លើការពង្រឹងការធ្វើកំណែទម្រង់រដ្ឋបាលសារពើពន្ធព្រមទាំងការធ្វើទំនើបកម្មរដ្ឋបាលសារពើពន្ធលើមុខងារស្នូលនិងមុខងារគ្រប់គ្រងទាំងអស់របស់អគ្គនាយកដ្ឋានពន្ធដារដូចជាការដាក់ឲ្យអនុវត្តប្រព័ន្ធអ៊ីវ៉ាន់ការពង្រឹងការចុះបញ្ជីពន្ធដារការពង្រឹងការធ្វើសវនកម្មការរៀបចំកម្មវិធីសវនកម្មដោយផ្អែកលើហានិភ័យការរៀបចំរបាយការណ៍សវនកម្មតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានការផ្សព្វផ្សាយវប្បធម៌បង់ពន្ធដល់អ្នកជាប់ពន្ធតាមរយៈការធ្វើសិក្ខាសាលានិងការពង្រឹងការគ្រប់គ្រងធនធានមនុស្សរបស់អគ្គនាយកដ្ឋានពន្ធដារជាដើមហើយក៏បាននឹងកំពុងអនុវត្តយ៉ាងម៉ឺងម៉ាត់នៅវិធានការនានាក្នុងការគ្រប់គ្រងប្រមូលបំណុលពន្ធដារផងដែរគណៈប្រតិភូ IMF បានវាតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់អគ្គនាយកដ្ឋានពន្ធដារដែលសម្រេចបាននូវសមិទ្ធផលកំណើនចំនួនពន្ធខ្ពស់លើផែនការកំណត់ដោយច្បាប់ថវិកានិងបដិញ្ញាបន្តកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាក្នុងការតាមដានវាតម្លៃស្ថានភាពសេដ្ឋកិច្ចកម្ពុជានិងផ្ដល់អនុសាសន៍គោលនយោបាយក្នុងន័យជួយតម្រង់ទិសក្នុងការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាជំនួបពិភាក្សាការងារនេះផ្ដោតសំខាន់លើទី1លទ្ធផលនៃការប្រមូលចំនួនពន្ធសម្រាប់ឆ្នាំ2018និងទស្សនវិស័យសម្រាប់ឆ្នាំ2019ទី2ការធ្វើសវនកម្មពន្ធដារលើប្រភេទអ្នកជាប់ធំនិងមធ្យមនិងការពង្រឹងវិធានការពន្ធដារទី3វិធានការក្នុងការផ្លាស់ប្ដូរគោលនយោបាយសារពើពន្ធដែលបានគ្រោងទុកនៅក្នុងច្បាប់ថវិកាឆ្នាំ2020នៅក្នុងរយៈពេលមធ្យមខាងមុខនិងទី4ការលើកទឹកចិត្តនឹងការអនុគ្រោះពន្ធថ្មីថ្មីសូមបញ្ជាក់ថាជារៀងរាល់ឆ្នាំ IMF តែងតែមកធ្វើការតាមដានវិភាគដល់អនុសាសន៍អំពីស្ថានភាពសេដ្ឋកិច្ចនិងការព្យាករណ៍បញ្ហាប្រឈមផ្នែកហិរញ្ញវត្ថុរបស់ប្រទេសនីមួយៗជាសមាជិករបស់ IMF ដែលការងារនេះបានចែងនៅក្នុងមាត្រា4នៃលក្ខន្តិកៈរបស់ IMF ត្រូវបានហៅថា Article 4 Consultation